spagling juice ជាភេសជ្ជៈទំពាំងបាយជូរស្រស់100%គ្មានបន្ថែមជាតិស្ករនៅខាងក្រៅនិងត្រូវបានទទួលស្គាល់តាមស្តង់ដារ Halal AQZ សាកសម្ភ័ទសម្រាប់ក្រុមកម្មវិធីជំនួញវានិកាកម្មវិធីអនសាយតនិងជොបចំគ្រោសាមិទ្ធិរបស់អ្នកក្រុមទីកន្លែង ឯកឧត្តមបណ្ឌិតស្លេះណាស៊ីទីប្រឹក្សាក្រសួងបរិមាននិងជាសកលវិទ្យាធិការនៅសកលវិទ្យាល័យកម្ពុជាគ្រប់គ្រងបានបច្ចេកកិច្ចវិជា CUMTH នៅថ្ងៃទី4ខែធ្នូឆ្នាំ2023បានមានប្រសាសលើកទឹកចិត្តនិងគាំទ្របងប្អូនតាមូលដ្ឋានឲ្យបន្តការអភិវឌ្ឍលើសាលារៀនដែលមានគណៈកម្មាធិការសិក្សាឥស្លាមរួមបញ្ចូលគណៈកម្មាធិការសិក្សាអប្រំរបស់រដ្ឋ ប្រសាះរបស់អៃកដាំធ្វើឡើងក្នុងឱកាសអញ្ជើញចូលរួមជាកិត្តិយសក្នុងពិធីសម្ណិសម្ណាលជាមួយសាសានុសិស្សអាណាព្យាបាលដែលកំពុងសិក្សាក្រោមគម្រោងអប្រុមអប្រុមរបស់សមាគមផ្សព្វផ្សាយអំពើល្អនិងការអភិវឌ្ឍស្ថិតនៅក្នុងភូមិសែនជ័យឃុំរំចេកស្រុកមេមត់ខេត្តត្បូងឃ្មុំ។ដោយកម្មវិធីនេះមានការចូលរួមផងដែរពីសំណាក់លោកយ៉ាប្រាហ៊ីមប្រធានសមាគមផ្សព្វផ្សាយអំពើល្អនិងការអភិវឌ្ឍថ្នាក់ដឹកនាំសាឡា លោកគ្រូបង្រៀនហាគឹមអញ្ញាធមមូលដ្ឋានសិស្សសានូសសក្នុងអាណាព្យាបាលប្រមាណជា200នាក់ឯកឧត្តមបណ្ឌិតស្លេះណាស៊ីបាមានប្រសាសន៍ក្នុងឱកាសមានមតិសំណេះសំណាលនៅក្នុងកម្មវិធីយ៉ាងដូចនេះថាខ្ញុំសូមលើកទឹកចិត្តនិងគាំទ្របងប្អូនតាមមូលដ្ឋានឲ្យបន្តការអភិវឌ្ឍលើសាលារៀនដែលមានកម្មវិធីសិក្សាអ៊ីស្លាមរួមបញ្ចូលកម្មវិធីសិក្សាអប់រំរបស់រដ្ឋចាប់តាំងពីកម្រិតបឋមដល់ឧត្តមសិក្សា ដើម្បីជាការចូលរួមចំណែកអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពអគ្គនាយកបានថ្លែងនៃការកសិសាស្ត្រដល់ថ្នាក់ដឹកនាំនៃសមាគមស្បផ្សាយអំពើល្អនិងការអភិវឌ្ឍដែលបានខិតខំប្រឹងប្រែងរហូតបងកើតឲ្យមានសាលារៀនមួយដែលផ្ដោតលើការអប់រំទាំងផ្នែកសាសនានិងការវិទ្យាសាស្ត្ររបស់រដ្ឋស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិទី7ដែលផ្ដោតសំខាន់លើការអប់រំ អ <Ce> ៃកដំក៏បានថ្លែងអំណរគុណដល់មេដាបៃដាអាណាព្យាបាលសិស្សដែលបានទុកចិត្តបញ្ជូនកូនឲ្យទៅរៀននៅសាលាកូនសៅឋានសួរដែលព្រៀបដូចជាការវិនិច្ឆ័យមួយដល់កូនកូនទៅលើផ្នែកអប់រំដែលនឹងផ្តល់ផលប្រយោជន៍ដល់ពួកគាត់ក៏ដូចជាសង្គមជាតិនេះពេលអនាគតដ៏ឆ្ងាយខាងមុខអៃកដំក៏បានលើកទឹកចិត្តដល់សិស្សសានុស្សិស្សត្រូវខិតខំរៀនសូត្រឲ្យបានចាប់ទី12និងត្រូវបន្តការសិក្សានៅមហាវិទ្យាល័យ ហើយឯកឧត្តមនឹងផ្ដល់ជូនអាហារូបករណ៍តាមរយៈសាកលវិទ្យាល័យកម្ពុជាគ្រប់ក្រងនិងបច្ចេកវិទ្យាដល់អ្នកដែលចង់បន្តការសិក្សានិងមានសមត្ថភាពបើតាមលោកយ៉ាប្រហ៊ីមប្រធានសមាគមផ្សព្វផ្សាយអង្គមូល local និងការអភិវឌ្ឍបានឲ្យដឹងថាសាលាកូនសោឋានសួរដែលជាគម្រោងអប់រំមួយរបស់សមាគម មានកម្មវិធីសិក្សាស្រីឥស្លាមរួមបញ្ចូលជាមួយនឹងកម្មវិធីសិក្សាអប់រំរបស់រដ្ឋចាប់តាំងពីកម្រិតបឋមដល់កម្រិតអនុវិទ្យាល័យហើយក្រុងនឹងពង្រីកដល់កម្រិតវិទ្យាល័យនាថ្ងៃខាងមុខលោកប្រធានសមាគមបានបញ្ជាក់ថាឆ្នាំនេះជាឆ្នាំដំបូងនឹងមានសិស្សចុះឈ្មោះចូលរៀនចិតមួយនាក់ឋានៈដឹកនាំនៃសាលាកូនសោឋានសួរទាំងអស់បានបដិញ្ញាខិតខំអស់ពីសមត្ថភាពដើម្បីចែករំលែកនូវចំណេះដឹងដល់សិស្សនុសិស្សឲ្យបានឈានដល់ចំណេះមួយដល់ខ្ពស់បំផុត ជាពិសេសទៅលើភាសាអារ៉ាប់និងអង់គ្លេសគូជំរាបថាាកាសនោះឯកឧត្តមប៊ុនដិសលេសណាស៊ីក៏បានបដិជូននៅកម្ពីอัลกូរ៉ានចំនួន130ក្បាលនិងសៀវភៅសឹកស្័យអ៊ីស្លាមមួយចំនួនទៀតជូនដល់ថ្នាក់ដឹកនាំសាឡាសម្រាប់ចែកជូនដល់សាសនិកនោះនិងបងប្អូនប្រជាពលរដ្ឋដែលមានតម្រូវការកាហ្វេអាលីប្រ ான் 5 in 1រុំផ្សំដោយតង្កាត់អាលីនិងយិនសិន បំបត្តិភាពនៃហតអស់កម្លាំងបងការភៀបស្វិតស្វាងផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី